បងប្អូនយើងជួបបាតុវៈហេតុលិចទូកបងប្អូនគឺលិចទូកអើបងប្អូនគាត់ទីងតាមជាប់។ នេះគឺជារឿងមួយដែលនឹកស្មានមិនដល់ដែលខ្ញុំត្រូវបានជួបបទវហេតុលិចទូកស្ទើរតែនឹងបាត់បង់ជីវិតវីដេអូមួយនេះផងដែរក៏សូមផ្ដាំផ្ញើទៅដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តទៅលេងបឹងទន្លេសាបស្ទូចត្រីបបក់ត្រីឬក៏ទៅដើរលេងកម្សាន្តបងប្អូនគួរមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសគឺសម្រាប់ដែលអ្នកអត់ចេះហែលទឹកព្រោះអបតវហេតុគឺយើងមើលអត់ឃើញទេជាក់ស្ដែងដោយករណីខ្ញុំពួកខ្ញុំគឺធ្វើដំណើរទៅបឹងទន្លេសាបចំនួន3នាក់ដើម្បីទៅបបក់ត្រីតែនៅក្នុងចំណោម3នាក់គឺមានម្នាក់គាត់គឺជាមនុស្សស្រីអត់ចេះហែលទឹកទេហើយពួកយើងអត់មានបានពាក់អាវពងអីទេនិយាយទៅគឺធ្វើប្រហែលមែនទែនដោយសារតែផ្លូវនេះមិនមែនជាលើកទី1ទេដែលពួកយើងទៅមកគឺខ្ញុំទៅមកតាមហ្នឹងគឺញឹកមែនទែនហើយក៏អត់ដែលមានបញ្ហាអីដែរប៉ុន្តែសារនេះគឺយើងជួបបញ្ហាគឺធំមែនទែនគឺដោយសារតែយើងបានបុកជាមួយនឹងតកុដឈើដែលវាលិចនៅក្រោមទឹកព្រោះយើងមើលអត់ដឹងថាក្រោមហ្នឹងគឺមានតកុដឈើទេព្រោះទឹកស្រករដូវយើងជីគឺអត់មានបញ្ហាប៉ុន្តែសារនេះដោយសារយើងអត់បានចាប់អារម្មណ៍រឿងគល់ឈើនៅខាងក្រោមគឺធ្វើយើងបុកមកទំហឹងពេញចំគល់ឈើទៅបណ្ដាឲ្យទូកយើងផ្អៀងមកខាងឆ្វេងបន្ទាប់មកក៏វាក្លាប់ទៅខាងស្ដាំក្របយើងទាំង3តែម្ដងអាចថាវាជាសំណាងមួយនៅក្នុង1000គ្រោះថ្នាក់ដែលគាត់អាចចាប់ស្មាច់ជាប់គឺមិនរបូតដៃចេញពីស្មាច់បើសិនជាគាត់មិនចាប់ស្មាច់ជាប់ទេខ្ញុំអត់ហ៊ានសម័យទេថារូបភាពទៅជាយ៉ាងណាដោយសារតែអាវគាត់ពាក់គឺក្រាស់មែនទែនគឺវាជប់ទឹកធ្ងន់មែនទែនហើយរឿងដែលសំណាងមួយទៀតនោះនៅពេលដែលស្មាច់លិចទៅយើងលែងមានអីតោងគឺមានកដុងសាំងដែលយើងបានដាក់ទៅសកួរ30លីត្រហ្នឹងគឺវាអត់ដែតឡើងមកលើទើបធ្វើឲ្យយើងអាចសង្គ្រោះគាត់ដើម្បីទៅតោងដើមឈើហើយអូសគាត់ដាក់ទៅលើគោកបានហើយវីដេអូនេះប៉ុណ្ណេះក៏អរគុណទៅដល់បងហៀងដែលគាត់គឺជាអ្នកដែលទិញត្រីនៅបឹងទន្លេសាបអរគុណគាត់មែនទែនដែលគាត់បានមកជួយយើងហើយហៅបងបងដែលគាត់ជាអ្នកនៅទន្លេសាបជួយជាមួយរយវ៉ាន់យើងនិយាយទៅគឺយើងបានវ៉ាន់មកវិញសឹងតែគ្រប់បាត់តែតិចតួចទេហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរអរគុណដល់ទាំងអស់គ្នាសង្ឃឹមថាទៅណាមកណាគឺយើងមានសុវត្ថិភាពទាំងអស់គ្នាអរគុណច្រើនជម្រាបលា bye bye. បងខ្ញុំទៅមុនណាបង bye bye ធីមយើងហីហីដើម្បីមួយបងបងអើយកន្លាប់ស្មាច់កន្លាប់ហើយណាលើកទី1នឹងចាជីវិតហ្នឹងបងអើយកន្លាប់ស្មាច់គ្រប់ក្បាលហ្នឹងមក។